រកវីរុសកូវីដ19នៅថៃបង្ហាញលទ្ធផលបានច្បាស់ 95% ទឹកសាប៊ូបោកសម្លៀកបំពាក់និងទឹកក្រអូបបន្ទន់សម្លៀកបំពាក់ Handy ធ្វើឲ្យសម្លៀកបំពាក់របស់អ្នកសរភ្លឺចែងចាំងនិងមានក្លិនក្រអូបជាប់បានយូរសាកលវិទ្យាល័យមួយនៅក្នុងប្រទេសថៃបាននិយាយថាខ្លួនបានបង្ហាត់សត្វសំណក់ជាច្រើនក្បាលឲ្យហត់ក្លិននរកវីរុសកូវីដ19ដោយទទួលបានអត្រាជោគជ័យខ្ពស់នៅក្នុងគម្រោងមួយដែលក្រុមអ្នកស្រាវជ្រាវសង្ឃឹមថានឹងក្លាយជាវិធីសាស្ត្រដ៏មានប្រសិទ្ធភាពក្នុងការរកអ្នកឆ្លងជំងឺកូវីដ19និងអ្នកដែលមិនមានរោគសញ្ញាលោកស្រីសាស្ត្រាចារ្យមកពីមហាវិទ្យាល័យពេទ្យសត្វនៃសាកលវិទ្យាល័យឆ្លាឡង្កនបានប្រាប់ទីភ្នាក់ងារសារព័ត៌មានរយទ័រកាលពីថ្ងៃពុធថាសត្វសំណក់ទាំងនោះចំណាយពេលត្រឹមតែ1ទៅ2វិនាទីប៉ុណ្ណោះក្នុងការហាត់ក្លិននរកវីរុសកូវីដ19នៅក្នុងមួយសំណាក់ដែលមានន័យថាក្នុងរយៈពេល1នាទីពួកវាអាចបង្ហាញលទ្ធផលចំនួន60សំណាក់ពួកវាត្រូវបានគេឲ្យធ្វើតេស្តសមត្ថភាពតាមរយៈការហាត់ក្លិនស្វែងរកសំណាក់ដែលយកពីញើសរបស់អ្នកជំងឺកូវីដ19នៅក្នុងកង់វិលមួយយោងតាមក្រុមអ្នកស្រាវជ្រាវសត្វសំណក់ពូជ Labrador ចំនួន6ក្បាលត្រូវបានគេជ្រើសរើសឲ្យចូលរួមក្នុងការបង្ហាត់បង្រៀនរយៈពេល6ខែហើយមកទល់ពេលនេះពួកវាអាចបង្ហាញលទ្ធផលបានច្បាស់ 94.8%